នៃការប្រតិកម្មពីមេដឹកនាំរបស់ក្រុមហេសប៊ូឡាមេដឹកនាំរបស់ក្រុមនេះបានលើកឡើងថាអ៊ីស្រាអែលបានឆ្លងកាត់បន្ទាត់ក្រហមរបស់ខ្លួនរួចទៅហើយទូរទស្សន៍នេះជួនជុំវិញព័ត៌មាននេះយើងមានការជួបបន្ថែមពីលោកណនរីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV បាទលោករីណាឥឡូវនេះយើងបានមើលឃើញអំពីការវាយប្រហាររលកនៃការវាយប្រហារបានកើតមានឡើង3ថ្ងៃជាប់គ្នានៃសប្តាហ៍នេះថ្ងៃអង្គារបានផ្ទុះនៅឧបករណ៍តាក់ទងដែលគេស្គាល់ថា pager នៅថ្ងៃពុធផ្ទុះឧបករណ៍វិទ្យុតាក់ទងដែលគេនិយមបាទនៅកម្ពុជានិយមហៅ icom ឬក៏ id នោះហើយនៅថ្ងៃពហុម្សិលមិញនេះទៀតអ៊ីស្រាអែលវាយតាមអាកាសយ៉ាងសន្ធាប់ទៅលើខាងទីតាំងរបស់ខាង Hezbollah ទៀតតើចំណុចណាឬក៏អ្វីដែលត្រូវបានកំណត់ថាជាបន្ទាត់ក្រហមនឹងត្រូវបានលើកឡើងដោយមេដឹកនាំរបស់ក្រុម Hezbollah នោះបាទបាទកាលពីថ្ងៃព្រហស្បតិ៍មិញនេះគឺមានការចាំតាមដានយ៉ាងយកចិត្តទុកដាក់ហើយអន្តះសាអំពីការធ្វើអត្ថាធិប្បាយឬក៏ការថ្លែងសន្ទរកថាពីសំណាក់មេដឹកនាំក្រុម Hezbollah លោក Hassan Nasrallah ដែលគេចង់ដឹងអំពីការប្រើមធ្យោបាយអ្វីខ្លះក្នុងការសងសឹកនិងដើម្បីរំងាប់អារម្មណ៍ដល់ក្រុមសកម្មយុទ្ធរបស់ខ្លួនក៏ដូចជាក្រុមអ្នកគាំទ្រជាដើមលោកបានថ្លែងច្រើនប៉ុន្តែជារួមគេមិនបានដឹងថាចំណុចណាខ្លះដែលជាបន្ទាត់ក្រហមទេដែលគេគ្រាន់តែកត់សម្គាល់លើការធ្វើអត្ថាធិប្បាយរបស់លោកទៅលើចំណុចជាច្រើនដែលថាការបំផិតបំភ័យទូទាំងប្រទេសលីបង់គឺជាកម្រិតនៃការវាយប្រហារបែបភេរវកម្មនេះគឺជាចំណុចបន្ទាត់ក្រហមទី1ដែលថាការបំផិតបំភ័យការវាយប្រហារបែបភេរវកម្មសម្លាប់មនុស្សដល់រង្គាលជាកម្រិតអ ுக ្រិតកម្មសង្គ្រាមដែលប្រព្រឹត្តដោយអ៊ីស្រាអែលកាលពីថ្ងៃអង្គារនិងថ្ងៃពុធដោយការបំផ្ទុះឧបករណ៍បញ្ជូនសារនិងឧបករណ៍តាក់ទងដែលបានប្រើប្រាស់ដោយក្រុមសកម្មប្រយុទ្ធឬក៏អ្នកប្រយុទ្ធលីបង Hezbollah នៅក្នុងប្រទេសលីបង់នេះជាចំណុចក្រហមទី1ដែលលោកបានលើកឡើងថាសត្រូវបានធ្វើគ្រប់បែបយ៉ាងហួសពីច្បាប់ហួសពីទម្លាប់ឬក៏ច្បាប់នៃមនុស្សជាតិដែលចំណុចនេះគឺជាការប្រព្រឹត្តខុសខើហើយមួយទៀតដែលគេចាត់ទុកថាជាចំណុចក្រហមដែរនោះដែលលោកបានលើកឡើងនោះគឺការបំផិតបំភ័យនៅទូទាំងប្រទេសគឺមានការផ្ទុះឡើងនៅគ្រប់ទីកន្លែងដូចជានៅតាមមន្ទីរពេទ្យនៅតាមហាងទំនើបនៅតាមទីផ្សារនិងនៅក្នុងទីតាំងដែលមានមនុស្សច្រើនសូម្បីតែនៅតាមផ្លូវសាធារណៈក៏មានការផ្ទុះបែបនេះដែរនៅតាមលំនៅឋានរួមទាំងនៅក្នុងរថយន្តដែលមនុស្សកំពុងបើកបរជាដើមទាំងអស់នេះឯងគឺចាត់ទុកថាជាការលើសហួសបន្ទាត់ក្រហមដែលមានស្ត្រីកុមារជាដើមនៅរួមជាមួយនោះគឺជាការបំផិតបំភ័យបំបាក់ស្មារតីធ្វើឲ្យមនុស្សបាក់ស្បាតហើយមួយទៀតគឺការរំលោភបំពានទៅលើអធិបតេយ្យរបស់លីបង់និងការបំពានផ្នែកសន្តិសុខរបស់លីបង់ក៏ជាបន្ទាត់ក្រហមដែរច្រើនចំណុចនេះគឺលោកបានលើកឡើងថាទាំងអស់នេះហើយដែលជាការដោះឆ្លងបន្ទាត់ក្រហមពីសំណាក់អ៊ីស្រាអែលដោយបានបដិញ្ញាថានឹងសងសឹកដោយប្រកាសពីការតស៊ូអត់រួចរាក្នុងការគ្រប់គ្រងបបហេតឬក៏គាំទ្រពលរដ្ឋប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាដូច្នេះទាំងអស់នេះគឺជាការដោះឆ្លងបន្ទាត់ក្រហមដែលខាងក្រុម Hezbollah ថាគឺមិនអាចអនុញ្ញាតឲ្យគ្មានការដាក់ទោសទៅលើអ៊ីស្រាអែលនឹងបានតរទៀតទេបាទលោករីណាចំពោះស្ថានភាពបច្ចុប្បន្នរវាងអ៊ីស្រាអែលជាមួយនឹងក្រុម Hezbollah នៅលីបង់នេះតើមើលទៅគេអាចហៅបានថាជាសង្គ្រាមពេញបន្ទុកហើយឬនៅពីព្រោះថាកន្លងមកសង្គ្រាមពេញបន្ទុកកើតឡើងគេបានមើលឃើញសង្គ្រាមធំពេញបន្ទុកគឺរវាងកម្លាំងអ៊ីស្រាអែលជាមួយនឹងក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាស្ទ្រីបប៉ុន្តែសម្រាប់ក្រុម Hezbollah នេះក
្រាន់តែជាខ្សែបណ្ដាញអ្នកដែលមានសាមគ្គីភាពជាមួយក្រុមហាម៉ាស់តែប៉ុណ្ណោះប៉ុន្តែសម្រាប់ស្ថានភាពបច្ចុប្បន្នគេអាចវាតម្លៃបានយ៉ាងណាដែរបាទបាទបើតាមការលើកឡើងរបស់មេដឹកនាំក្រុមហេសប៊ូឡាបានលើកឡើងថាការបំផ្ទុះពីរលើកនេះវាស្មើនឹងការប្រកាសសង្គ្រាមពីអ៊ីស្រាអែលហើយដូច្នេះការចាត់វិធានការណាតបទៅវិញគឺឲ្យមានទំហំស័ក្តិសមជាការដាក់ទោសអ៊ីស្រាអែលខាងភាគីអ៊ីស្រាអែលកាលពីម្សិលមិញនេះក៏បានប្រកាសដែរថាផែនការនៃការបន្តសង្គ្រាមនៅក្នុងប្រទេសលីបង់គឺបានអនុម័តរួចហើយអញ្ចឹងមានន័យថាសង្គ្រាមពេញបន្ទុកបានចាប់ផ្ដើមឡើងហើយប៉ុន្តែវាមិនទាន់ហេហូពាសពេញតំបន់ទេមានន័យថានៅត្រឹមតំបន់កាសានិងភាគខាងត្បូងរបស់ប្រទេសលីបង់ដែលក្រុមហេសជាមូលដ្ឋានគឺជាទីតាំងនៃក្រុមហេសប៊ូឡាលីបង់នេះឯងការវាយប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃព្រហស្បតិ៍ម្សិលមិញដែលដាក់គោលដៅសំខាន់ទៅលើជើងទម្ររបាញ់រ៉ុកកែតហើយនឹងគេហៅថាជើងទម្រប BM ប្រមាណជាជាង1000គ្រឿងដែលជាគោលដៅដែលអ៊ីស្រាអែលបានលើកឡើងថាទីតាំងទាំងអស់នោះត្រៀមវាយប្រហារមកលើអ៊ីស្រាអែលប៉ុន្តែអ៊ីស្រាអែលក៏បានវាយប្រហារមុនជារួមសង្គ្រាមពេញបន្ទុករវាងភាគីទាំងពីរគឺបានចាប់ផ្ដើមហើយវាលែងជា clashes វាលែងជា conflict មានឯប៉ះទង្គិចគ្នាឬក៏ចំនួនប្រដាប់អាវុធតូចតាចទៀតហើយវាคล้ายទៅជាសង្គ្រាមរវាងភាគីទាំងពីរដែលវាយប្រហារទ្រង់ទ្រាយធំដោយយន្តហោះអ៊ីស្រាអែលយ៉ាងហោចណាស់60លើកកាលពីថ្ងៃព្រហស្បតិ៍ម្សិលមិញក្នុងនោះក៏មានការវាយបកពីក្រុម Hezbollah ដែរប៉ុន្តែទ្រង់ទ្រាយតូចដោយសារតែជើងទម្រដែលត្រៀមវាយប្រហារទៅលើអ៊ីស្រាអែលត្រូវបានកំទេចចោលជាមុននៅសល់ផ្នែកខ្លះដែលបានវាយប្រហារបកមកលើអ៊ីស្រាអែលវិញបណ្ដាលឲ្យទាហានអ៊ីស្រាអែល2នាក់ស្លាប់នៅក្នុងការវាយប្រហារនេះដែរដូច្នេះការប្រកាសជាបន្តបន្ទាប់ពីក្រុម Hezbollah នេះគេមើលឃើញថារឿងលំបាកបន្តិចដែលស្ថិតគឺក្នុងភាពចលាចលវឹកវរបែបគ្មានសណ្ដាប់ធ្នាប់ដោយសារតែទីបញ្ជាការនានាត្រូវបានរំខានត្រូវបានបំផ្លិចបំផ្លាញពីកងកម្លាំងអ៊ីស្រាអែលដូច្នេះជារួមគឺសង្គ្រាមពេញបន្ទុកគឺបានចាប់ផ្ដើមរវាងក្រុម Hezbollah និងអ៊ីស្រាអែលតែមិនទាន់ឈានដល់ Regional War គឺសង្គ្រាមតំបន់នៅឡើយទេបាទបាទសូមអរគុណលោករីណាយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមនៅតំបន់មជ្ឈមបូព៌ាពិសេសគឺរលកនៃការវាយប្រហារចុងក្រោយដែលកំពុងកើតមានឡើងរវាងកម្លាំងអ៊ីស្រាអែលជាមួយនឹងកម្លាំង Hezbollah តើវានឹងคล้ายទៅជាមុខព្រួញថ្មីមួយទៀតនៃសង្គ្រាមបន្ថែមពីលើសង្គ្រាមដែលមានស្រាប់នៅកាហ្សាស្ទ្រីបដែលរដ្ឋាភិបាលបន្តតាមដានជំរាបលាបាទបាទអរគុណ